ខ្ញុំសូមលើកទឹកចិត្តដល់បងប្អូនជាម្ដាយដែលរស់នៅដោយគ្មានប្តីនិងកូនដែលរស់នៅដោយគ្មានឪពុកក្នុងការការពារនិងថែរក្សាខ្ញុំចង់ឲ្យអ្នកសម្លឹងទៅលើព្រះជាម្ចាស់ខ្ញុំចង់ឲ្យអ្នកសម្លឹងទៅលើព្រះអង្គម្ចាស់យេស៊ូវខ្ញុំចង់ឲ្យអ្នកគិតទៅដល់ព្រះអង្គម្ចាស់យេស៊ូវហើយថ្វាយគ្រប់ការទាំងអស់ទៅកាន់ព្រះជាម្ចាស់យេស៊ូវអ្នកមិនបាននៅកំព្រាទេអ្នកមិនបានមេម៉ាយទេអ្នកមានស្វាមីមួយដ៏អស្ចារ្យគឺព្រះអង្គម្ចាស់យេស៊ូវជាស្វាមីរបស់អ្នកបើសិនជាអ្នកស្រឡាញ់ព្រះយេស៊ូវឬក៏អ្នកស្រឡាញ់ប្តីរបស់អ្នកអ្នកត្រូវតែថ្វាយគ្រប់ការទាំងអស់ទៅកាន់ស្វាមីរបស់អ្នកគឺព្រះអង្គម្ចាស់យេស៊ូវព្រះអង្គមិនដែលឲ្យអ្នកខ្វះខាតអ្វីទេព្រះអង្គមិនដែលបើឲ្យអ្នកឈឺចាប់អ្វីទាំងអស់ព្រះអង្គមិនដែលធ្វើឲ្យអ្នកក្រំគ្រាទេព្រះអង្គស្រឡាញ់អ្នកព្រះអង្គគត់គង់អ្នកព្រះអង្គថែទាំអ្នកសូម្បីតែកូនរបស់អ្នកក៏ព្រះអង្គមើលថែកូនប្រុសស្រីរបស់អ្នកដោយក្តីស្រឡាញ់ខ្ញុំសូមលើកទឹកចិត្តដល់ស្ត្រីទាំងអស់ដែលចិញ្ចឹមកូនដែលម្នាក់ឯងសូមកុំបាក់ទឹកចិត្តសូមឲ្យរឹងមាំឡើងអ្នកត្រូវចាំថាអ្នកគឺជាមនុស្សអស្ចារ្យអ្នកគឺជាមនុស្សដ៏អស្ចារ្យម្នាក់ដែលអាចចិញ្ចឹមបីបាច់កូនដោយខ្លួនឯងបានសូមកុំសម្លឹងទៅលើគ្រួសារអ្នកដទៃដែលគេមានស្វាមីឲ្យសោះសូមសម្លឹងទៅលើព្រះជាម្ចាស់ហើយត្រូវជឿជាក់ថាព្រះជាម្ចាស់នឹងមិនបោះបង់រូបអ្នកចោលទេព្រះជាម្ចាស់នឹងគង់នៅជាមួយអ្នកហើយអ្នកនឹងសប្បាយរីករាយពេលខ្លះយើងឯកោមែនពេលខ្លះខ្ញុំឯកោប៉ុន្តែភាពឯកោមួយនេះក៏បង្កឲ្យយើងខ្លាយទៅជាភាពរឹងមាំ